បាក់ឌុប25ក៏ចេញប្របាបដែរហើយប្រធានចេញមកដូចយៈតែពេលដែលយើងស្ដាប់ឲ្យអស់សាច់រឿងទៅតាមពិតគឺជាស្រីស្អាតយើងអាចធ្វើបានដដែលតែបើអានប្រធានដំបូងហ្មងណាយើងអត់ទាន់អានឲ្យចប់គ្រាន់តែអានមកវឹបណាអត់ទាន់បានឲ្យចប់ណាអូភ័យហ្មងប្រធានថាលំបាកតែដល់ពេលអានឲ្យចប់ឲ្យអស់បានដឹងថាអូតាមពិតអញ្ចឹងសោះជាស្អីស្អាតបាទណា 30ដុល្លារអាចរៀនគណិតវិទ្យាបានពេញមួយឆ្នាំចាប់អារម្មណ៍សូមទំនាក់ទំនងមកគ្រូ គឺប្របាបប្របាបនេះជិះប្រឡងរហូតហ្មងប្របាបណាមិនថាថ្នាក់សង្គមមិនថាថ្នាក់វិទ្យាសាស្ត្រទេគ្នាយើងបាក់ឌុបនេះមិនដែលចោលប្របាបទេចេញប្រឡងរហូតអញ្ចឹងយើងបាក់ឌុប25ក៏ចេញប្របាបដែរហើយគេឲ្យរហូតទៅដល់10ពិន្ទុហើយប្រធានចេញមកដូចយៈតែពេលដែលយើងស្ដាប់ឲ្យអស់សាច់រឿងទៅតាមពិតគឺជាស្រីស្អាតយើងអាចធ្វើបានដដែល តែបើអានប្រធានដំបូងហ្មងណាយើងអត់ទាន់អានឲ្យចប់គ្រាន់តែអានមកវឹបណាអត់ទាន់បានឲ្យចប់ណាអូភ័យហ្មងប្រធានថាលំបាកតែដល់ពេលអានឲ្យចប់ឲ្យអស់បានដឹងថាអូតាមពិតអញ្ចឹងសោះជាស្អីស្អាតបាទណាគាត់ថាលំហាត់ពាក់មុខយៈតាមពិតស្អីស្អាតទេចឹងយើងអានប្រធានមួយគូដើម្បីធ្វើប្របាតដាច់ខាត់ត្រូវតែអានប្រធានហើយយកចិត្តទុកដាក់ហើយកត់បំរាប់ប្រធានទុកគេហៅថាយុទ្ធសាស្ត្រនៃការធ្វើប្របាត គឺធ្វើអញ្ចឹងចាំគូប្រាប់ពុនដែរឥឡូវមកអនុវត្តមួយគ្រូអាធ្វើគេថាក្នុងប្រអប់មួយមានកូនឃ្លីទាំងអស់ចំនួន 4n អញ្ចឹងអូនដឹងហើយណាអញ្ចឹងគូប្រាប់អូនហ៎ដាក់អឺណាគូដាក់ថាបំរាប់ឬក៏សមត្ថកម្មណាបំរាប់បាទនេះអឺបំរាប់អញ្ចឹងដឹងហ่ะកូនឃ្លីទាំងអស់ចំនួន 4n អញ្ចឹងគូទៅសេដាក់ថា 4n ណែឃើញទេ 4n ដែលក្នុងនោះមានកូនឃ្លីចំនួន 2n បូក1មានពណ៌លឿងអញ្ចឹងលឿងចំនួន 2n បូក1អញ្ចឹងគូសេថាលឿងបាទណាលឿងបាទលឿងអឺវាស្មើនឹង 2n បូក1នេះគេ 2n បូក1នេះគេ 2n បូក1មានពណ៌លឿងនិង 2n ដក1មានពណ៌បៃតងចឹងគូសេថាបៃតងបាទណាបៃតងបៃតងនោះគឺចំនួនវាស្មើនឹង 2n ដក1 2n ដក1បាទនេះអានប្រធានបាត់គេធ្វើចឹងណាហើយបើអានចប់ហើយអានចោលខ្យល់ហ្មងអានហើយអត់កត់ទុកអញ្ចឹងអានចប់ហើយដល់ពេលសួរសំណួរប្រកាសជាទៅអានសាថ្មីទៀតព្រោះវាអត់ច្បាស់អានដោយគ្រូគឺច្បាស់ហើយធ្វើបានបាទណាតទៀតណាចាំវាដល់នេះគេចាំយកកូនឃ្លី2ព្រមគ្នាចេញពីប្រអប់ដោយចៃដន្យអញ្ចឹងគេរើសយក2ដោយចៃដន្យគឺសេថារើសយក2ណាគឺចាត់យក2រើសយក2នេះរើសយក2ដោយចៃដន្យហើយរើសយក2ព្រមគ្នាដោយចៃដន្យដោយយកនេះឃើញដោយយក n ស្មើ10ចឹងដឹងបាត់ហើយ n ស្មើ10យើងគិតមើល n ស្មើ10ណាចាយក2ដោយយកបាទណាដោយយកនេះឃើញយក n ស្មើ10នេះឃើញដោយយក n ស្មើ10ចឹងដល់ពេលដោយយក n ស្មើ10កន្លែង n ជួសដោយលេខ10ចឹងមានន័យថាម្នាក់នេះឃើញប៉ុន្មាន4គុណនឹង10ទៅឃើញប្រមាណ40ចឹងឃើញទេ40បាទ40ឃ្លីសរុបហ្នឹង40បាទឃ្លីឃ្លីសរុបនេះឃ្លីបាទឃ្លីសរុប40ណាអឺលឿង 2n បូក1ចឹងបើសិនតែគិតទៅហើយគឺ2គុណនឹង10បូកនឹង1ចឹងឃើញប៉ុន្មានលឿងប៉ុន្មានមិន21នេះឃើញទេ21ពោះលឿង21ដល់ពេលបៃតងប្រមាណ OK គិតលេខទៀតមកគឺ2គុណនឹង10ហើយដក1អញ្ចឹងវាមិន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 20ដក1មិន19នេះឃើញទេជឿយើងដឹងបាត់ហើយអាបៃតងឃ្លីបៃតងសរុប19ឃ្លីលឿងសរុប21ឃ្លីទាំងអស់40អានោះឃ្លីទាំងអស់នេះឃ្លីសរុប40ហ្នឹងឃ្លីសរុបហ្នឹងឃ្លីសរុបបាទណាឃ្លីសរុបនេះ40ទៅគូសេនៅទៅនេះមកឃ្លីសរុប40នេះឃើញទេ 2សរុប40ពេលដឹងប៉ុណ្ណេះហើយ OK បាទណាចាំដើមមកមើលប្រូបាគណនាប្រូបានៃព្រឹត្តិការណ៍ខាងក្រោមអាកូនឃ្លីទាំងពីរចាំបានមានពណ៌ខុសគ្នាបាទអញ្ចឹងយើងចាប់ដើមធ្វើចម្លើយមកអញ្ចឹងគូដាក់ថារកប្រូបាបាទអញ្ចឹងយើងធ្វើចម្លើយហ្មងគឺរកប្រូបាបាទណារកប្រូបាហើយបានចុះបន្ទាត់ទៅអក្សរអាណា OK រកប្រូបាឃ្លីទាំងពីរដែលចាប់បានមានពណ៌ខុសគ្នាបាទនេះឃើញទេពីខុសគ្នាអញ្ចឹងគូសេថាកូនឃ្លីបាទណាកូនឃ្លីទាំងពីរបាទកូនឃ្លីទាំងពីរចាប់បានមានពណ៌ខុសគ្នាកូនឃ្លីទាំងពីរបាទចាប់បានបាទណាចាប់បានមានពណ៌ខុសគ្នាមានបាទពណ៌បាទខុសគ្នាបាទនេះឃើញទេមានពណ៌ខុសគ្នាចឹង OK តាមរូបមន្តប្រូបាស្មើអីបាទគូសេហ្មងតាមរូបមន្តធម្មតានេះប្រូបាវាស្មើអាករណីស្របចែកនឹងករណីអីករណីអាចបាទណាករណីអាចចឹង NA នៅលើ NA នេះនេះគឺប្រូបាបែបហ្នឹងគឺប្រូបានៅព្រឹត្តិការណ៍ A គឺស្មើ NA ចែក NA ចឹងគ្រូរក N បាទ NS មុនក៏បាន NA មុនក៏បានស្រេចចិត្តយើង INS នេះករណីអាចករណីដែលអាចកើតឡើងទាំងអស់ក្នុងធានលំហាត់ចឹងមានន័យថាម៉េចមានន័យឃ្លីសរុបម៉ាននោះ40បាទចឹងបងដាក់បន្សំ40ណាហើយគេរើសយកម៉ាននេះរើសយក2ចឹងមានន័យថាបន្សំ40ត្រូវបានយើងជ្រើសរើសយក2ហើយយើងគិតលេខទៅវាស្មើនឹង40 factorial ចែកនឹងបាទ40ដក2ចេះហើយ factorial ហើយគុណនឹង2 factorial ណាបាទហើយយើងគិតលេខឃើញប្រមាណអានេះយើងដកទៅវានៅសល់38 38 factorial គុណនឹង2 fact 2 fact មានន័យថា1គុណនឹង2ដល់ពេលអានេះគូឃើញ40អីគូផ្ដាច់យកទៅ38ហ្មងអញ្ចឹង38 factorial គុណនឹង39គុណនឹងណែណែ40នេះឃើញទេសួរមិនគួរឲ្យដឹងអញ្ចឹងមកពីគ្រូចង់ស្រួលអា38 factorial ជាមួយអាក្រោមនេះ38ដែរនេះឃើញទេឃើញឃើញទេចង់ស្រួលអញ្ចឹងពីព្រោះ40 factorial មានន័យថា1គុណ2គុណ3គុណ4រហូតដល់40អញ្ចឹង1គុណ2គុណ3ដល់38គឺ38 factorial ណា OK អឺបានមើលអានេះស្រួលមកទៀតនេះស្រួលមកទ្រំ2វាបាន20បាទនេះគូគិតលេខឲ្យណា20អញ្ចឹងវានៅសល់39គុណនឹង20ណាសល់39គុណនឹង20អញ្ចឹងអឺនោះបាទ n s របស់យើងគឺស្មើនឹង39គុណជុំ20បាទ39គុណជុំ20ណាបងប្អូនគិតលេខមកឃើញប្រមាណ39គុណនឹង20ណាមិនឃើញ780មែនទេចឹងដាក់មក780ករណីឬក៏របៀបបាទណានេះអាហ្នឹងគឺ NS តែណា OK មួយរួចរក NA មករក NA គឺ NA NA គឺមើលប្រធានសិនមកនេះកូនឃ្លីទាំងពីរដែលចាប់បានមានពណ៌ខុសគ្នាចឹងមានពណ៌ខុសគ្នាមានន័យម៉េចមានន័យថាវាត្រូវចាប់បានអាលឿងមួយហើយនឹងត្រូវចាប់បានអាបៃតងមួយបានវាមានពណ៌ខុសខុសគ្នាមកចឹងណា OK មានន័យថាបន្សំអឺ C 19ចាប់យក1គុណនឹងបន្សំ21ចាប់យក1នេះឃើញទេមានន័យថាដើម្បីឲ្យចាប់បានឃ្លីទាំងពីរមានពណ៌ខុសគ្នាលុះត្រាតែចាប់បានអាបៃតងនេះមួយទៅនេះបៃតង19នេះ19ចាប់ជាមួយទៅនិងអាពណ៌លឿងនេះចាប់បានមួយដែរទៅវាគ្រប់ពីរទៅចាស់ដល់ហើយណាអញ្ចឹងគឺបែបហ្នឹង OK ចឹងវាឃើញ19ពណ៌បន្សំ អាហ្នឹងដាក់ចូលហ្មង21បាទអរគុណនេះអាហ្នឹងយើងត្រូវចាំអារូបមន្តបន្សំហ្នឹងបាទគឺអឺ C N 1អញ្ចឹងគឺស្មើ N យើងត្រូវដឹងអាហ្នឹងលក្ខណៈនៃបន្សំបាទនេះណាអញ្ចឹងលក្ខណៈនេះ21ចែកជាមួយគឺចេញពី1បាទនេះរូបមន្តបន្សំOK ចឹងយើងគុណមើលអា19គុណនឹង21ស្មើប្រមាណ399ចឹង OK វាទៅជា399ករណីនេះឃើញទេនេះយើងករណីនេះហើយយើងក៏យកវាមកចែកមកយើងបានបាទណាយើងបានអឺ P នៃ A គឺស្មើអីស្មើនឹង NA ចែកនឹង NS ហើយ NA យើងមិនស្គាល់នេះ399 399ចែកនឹង NS NS យើងមិនស្គាល់ដែរនេះ780ហ៎780បាទនេះប្រមាណបញ្ជាអត់មានຂະຫນាតទេបាទគឺចែកឃើញប្រមាណគឺប៉ុណ្ណឹងហើយលេខនេះស្រួលអត់កើតទុកវានឹងទៅណាបាទស្រួលអត់កើតទុកវាចោលប៉ុណ្ណឹងឯង PA ចុះបងឆ្លើយមកដូចនេះគឺអឺប្រូបាននៃព្រឹត្តិការណ៍ A គឺស្មើប៉ុណ្ណឹងស្មើ399នេះលើ780នេះគេឃើញបាត់ហើយគូវងវាភ្លឹបចប់ណាគូវាភ្លឹបចប់ចឹងបងប្អូនណាទម្លាប់ស្អាតគូហុំណាបាទ OK ចឹងយើងបានមួយហើយបានប្រូបាមួយហើយពេលនេះបានប្រូបាមួយបានមកចំណុចមួយ OK បានមួយ OK ចឹងយើងបានមួយហើយហើយយើងធ្វើអាពេលនេះទៀត